បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាមកនិយាយទាក់ទងទៅនឹងការអាប់ឡូតវីដេអូចូលក្នុង YouTube Studio ហ្នឹងឯងដោយសារមួយរយៈនេះបាទមួយរយៈមួយឆ្នាំពីរឆ្នាំខាងមុនមុននេះបាទខ្ញុំបានអាប់ឡូតវីដេអូជាច្រើនបានអាប់ឡូតវីដេអូជាច្រើនចូលក្នុង YouTube Studio ដោយមិនបានទៀងទុកជាមុនបាទគឺខ្ញុំកាត់វីដេអូខ្លះខ្លីៗវីដេអូខ្លះក៏ល្អវីដេអូខ្លះក៏មិនសូវល្អអីចឹងហ្នឹងហើយគឺការកាត់តរបស់ខ្ញុំឬក៏ការថតរបស់ខ្ញុំมันបានល្អ 100% ទេបាទហ្នឹងហើយតាក់ទងទៅនឹងវិធីធ្វើម្ហូបអីខ្លះបាទតាក់ទងទៅនឹងការអាប់ប្រាំខ្លះចឹងតើបាទអញ្ចឹងការដែលធ្វើវីដេអូរបស់ខ្ញុំគឺខ្ញុំធ្វើប្លុកចម្រុះបាទអញ្ចឹងនៅពេលដែលខ្ញុំបញ្ហាដែលខ្ញុំកើតមាននៅពេលដែលខ្ញុំបង្ហោះវីដេអូគឺខ្ញុំសរសេរតែចំណងជើងទេបាទខ្ញុំសរសេរចំណងជើងតែប៉ុណ្ណោះឯងហើយខ្ញុំអត់បានបំពេញតាមគោលការណ៍របស់ YouTube តែគាត់តម្រូវឲ្យមានបាទអញ្ចឹងបងប្អូនដែលអាប់ឡូតវីដេអូចូលទៅក្នុងកម្មវិធី YouTube យើងគួរតែបំពេញតាមលក្ខខណ្ឌឲ្យបានគ្រប់បាទគ្រប់តាមកលំដែលយើងត្រូវបំពេញបាទលើកឧទាហរណ៍ដូចជាការពិពណ៌នាបាទតាក់ទងទៅនឹងវីដេអូយើងពិពណ៌នាជាទ្រុបទ្រុបទៅបាទមានស្អីខ្លះអញ្ចឹងបន្ទាប់មកគឺបាទអញ្ចឹងសូមបងប្អូនទៅទស្សនានៅលើកញ្ចក់អេក្រង់ត្រង់នេះបាទបាទសួស្តីបងប្អូនទាំងអស់គ្នាឈ្មោះទៅកាន់ការអាប់ក្រេត YouTube ឬក៏បំពេញតាមលក្ខខណ្ឌរបស់ YouTube ហ្នឹងមួយរយៈនេះខ្ញុំបានបាទខ្ញុំបានបង្ហោះវីដេអូតែខ្ញុំមិនបានធ្វើតាមលក្ខខណ្ឌរបស់ YouTube 100% នោះទេខ្ញុំគ្រាន់តែបង្ហោះវីដេអូហើយខ្ញុំក៏មិនបានបំពេញនៅកាតព្វកិច្ចមួយឲ្យពេញលេញនោះដែរបាទអញ្ចឹងដើម្បីកែលម្អតាក់ទងទៅនៅអ្វីដែលបាទវីដេអូយើងបង្ហោះយើងត្រូវចូលទៅកែបាទអញ្ចឹងចូលក្នុង YouTube Studio បាទអញ្ចឹងយកខ្ញុំចូលទៅស្ទូឌីយោរបស់ខ្ញុំបាទបាទនេះជាវីដេអូដែលខ្ញុំបង្ហោះបាទតែខ្ញុំមិនបានបំពេញតាមលក្ខខណ្ឌរបស់ YouTube ហ្នឹងឯងធ្វើឲ្យមានបញ្ហានៅពេលភ្ជាប់ AdSense អញ្ចឹងបងប្អូនដែលបានបង្កើត YouTube បងប្អូនគួរតែបាទបំពេញបាទបំពេញតាមគោលការណ៍របស់ YouTube បាទជាងមានវីដេអូមួយចំនួនខ្ញុំមិនបានបំពេញតាមគោលការណ៍របស់ YouTube បាទដូចជាថ្ងៃទី
ដែលបង្ហោះมันបានសរសេរចូលក្នុងក្លោនរបស់វាអញ្ចឹងខ្ញុំបានធ្វើការកូពីបាទកូពីថ្ងៃបង្ហោះហើយខ្ញុំចូលទៅកន្លែងដែលមានខ្មៅដៃនេះដើម្បីចូលទៅមើលទៅកែបាទចូលកន្លែងខ្មៅដៃនេះបាទអានេះក៏ត្រូវបំពេញដែរការពិពណ៌នាបាទអញ្ចឹងយើងមានចំណងជើងចំណងជើងមានហើយបាទរបៀបធ្វើបាយឆាមិននោះឬបាយអបមិននោះបាទចឹងការពិពណ៌នាក្នុងការធ្វើមុខម្ហូបមួយនេះក៏ត្រូវតែបំពេញបាទតែនេះខ្ញុំបំពេញតែថ្ងៃទីប៉ុណ្ណោះតែវាអត់បានថាมันត្រឹមត្រូវណាបងប្អូនយើងត្រូវពិពណ៌នាថាតើមុខម្ហូបយើងហ្នឹងយើងប្រើវត្ថុធាតុផ្សំអ្វីខ្លះអញ្ចឹងដោយសារសេចក្តីអធិប្បាយនៅក្នុងតើទៅក្នុងក្នុងវីដេអូបាទគឺខ្ញុំផ្ដោតទៅលើឲ្យទស្សនិកជនចូលទៅមើលក្នុងវីដេអូច្រើនជាងការមើលការពិពណ៌នារបស់ខ្ញុំបាទអញ្ចឹងខ្ញុំត្រូវបំពេញការពិពណ៌នានៅខាងក្រោមបាទឲ្យបានត្រឹមត្រូវបាទហ្នឹងហើយហើយមានកន្លែងបង្ហាញជាច្រើនទៀតបាទនៅកន្លែងនេះដូចជាការបង្កើតបាទថ្ងៃភាសារបស់វីដេអូភាសាខ្មែរបាទហើយនឹងភាសាចំណងជើងនៅពិពណ៌នាបាទខ្មែរបាទហើយនឹងថ្ងៃការបរិច្ឆេទថតបាទសំខាន់មែនទែនបាទការបរិច្ឆេទថតអញ្ចឹងមិញខ្ញុំបានកូពីនៅកន្លែងមកអញ្ចឹងខ្ញុំធ្វើការផាស់បាទខ្ញុំធ្វើការផាស់នៅលើហ្នឹងបាទ24កញ្ញា2019ហ្នឹងហើយទៅខ្ញុំអ៊ីនទ័រមួយមកបាទហើយទីតាំងវីដេអូរបស់ខ្ញុំដែលបានថតគឺខ្ញុំថតនៅប្រទេសថៃហ្នឹងហើយថតប្រទេសថៃថៃមានទលឹកយកថៃមកបាទបាទអញ្ចឹងលក្ខខណ្ឌយើងដើម្បីបំពេញគឺមានតែប៉ុណ្ណឹងនៅពេលដែលយើងបង្ហោះវីដេអូនីមួយៗយើងត្រូវតែសរសេរបាទសរសេរឲ្យគ្រប់បំពេញឲ្យគ្រប់តាមចន្លោះបាទយើងគួរជៀសវាងនៅពេលដែលយើងភ្ជាប់ essence ហើយគឺក្រុមហ៊ុន YouTube មិនអនុញ្ញាតឲ្យបាទដោយសារយើងអត់ទាន់គ្រប់លក្ខខណ្ឌរបស់គេណាហ្នឹងហើយអញ្ចឹងខ្ញុំចូលទៅសរសេរនៅបាទខ្ញុំចូលទៅសរសេរនៅការពិពណ៌នារបស់ខ្ញុំតាក់ទងនឹងបាយអមនុស្សចឹងខ្ញុំសរសេរការពិពណ៌នាខ្ញុំចង់ឲ្យខ្ញុំធ្វើការអាប់ដេតរសារទុកបាទហ្នឹងហើយចឹងខ្ញុំសរសេរតាក់ទងទៅនឹងនេះបាយអបអនុអញ្ចឹងវិញខ្ញុំប្រាប់ទៅប្រិយមិត្តទស្សនិកខ្ញុំបងខ្ញុំថារូបមន្តបាទរូបមន្ត
បាយឆាហ្នឹងបាយឆាហ្នឹងគឺនៅក្នុងវីដេអូតែម្ដងបាទខ្ញុំបានបញ្ជាក់នៅក្នុងវីដេអូបាយអប់ម្នាស់បាទបាយអប់នោះដូចមាននៅវីដេអូព្រមមនបាយអមអណោះដូចមាននៅក្នុងវីដេអូនេះអ្វីដែលខ្ញុំចង់ប្រាប់ទៅទស្សនិកជនរបស់ខ្ញុំបាទហើយនឹងមានតិចនិចបន្ថែមទៀតតកតងទៅនឹងបាយឆាហ្នឹងហ្នឹងហើយអញ្ចឹងភាពអាចកំបាំងគឺយើងត្រូវតែពិពណ៌នាឲ្យអតិថិជនបាទឲ្យប្រិយមិត្តបាទប្រិយមិត្តតាក់ទងទៅនឹងវីដេអូរបស់យើងតើវាមានភាពពិសេសអីត្រង់ណាអញ្ចឹងហ្នឹងបងប្អូនអញ្ចឹងសម្រាប់នៅវីដេអូមួយនេះខ្ញុំមានតែប៉ុណ្្នឹងហ្នឹងហើយបងប្អូនយើងគួរតែអ្នកបង្កើត YouTube ទាំងអស់គួរតែយកចិត្តទុកដាក់បាទខ្ញុំអាប់ដេតហ្នឹងនេះវីដេអូរបស់ខ្ញុំមានការផ្សាយបង្ប្រាក់ដូចជាការដាក់បង្ហាញផលិតផលការឧបត្ថម្ភការបង្ហាញការគ្រប់គ្រងបាទហ្នឹងហើយចឹងសំខាន់មែនទែនបងប្អូនណាការដាក់ថ្ងៃបរិច្ឆេទទីតាំងភាសារបស់វីដេអូចំណងជើងនៃការពិពណ៌នាបាទការបញ្ជាក់អក្សររត់ចឹងអក្សររត់នៅទីនេះយើងប្រហែលជាមានច្រើនបាទមានច្រើនកលឹមឲ្យយើងជ្រើសរើសហើយវាមាននៅក្នុងហ្នឹងបាទវាមានច្រើនដូចនេះបងប្អូនហ្នឹងហើយច្រើនចឹងបាទបាទអញ្ចឹងសម្រាប់វីដេអូនេះគឺខ្ញុំមានតែប៉ុណ្្នឹងសូមអរគុណសូមជម្រាបលាបាទបាទសូមជម្រាបលាបងប្អូនបាទលាបាយបាយ